ជនបីគ្រឿងប៉ះគ្នាហើយចរចាយកទៅជួចចូលរៀនខ្លួនគឺបើកចេញពីផ្លូវច្រកតូចផ្លូវដង្ហែមហ្នឹងគឺជ្រោះទៅបុករថយន្តតូរីស្ទះទៅប៉ះរថយន្តស៊ីវីបណ្ដាលឲ្យរងការខូចខាតតែមិនមានអ្នករងរបួសទេហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 1:30នាទីរសៀលថ្ងៃ15មីនាតាមផ្លូវលេខ106សប្រាំពីរខាងជើងស្ថានទូតចិនភូមិ 4សង្កាត់ទួលទំពុងទី2ខណ្ឌចំការមន សាសនាកលាញ់កានហេតបានដឹកថារថយន្តសំយងពណ៌សបើកបរដោយឈ្មោះលេងស្រុនហេងភេទប្រុសអាយុ51ឆ្នាំមករបររតាក់ស៊ីភ្នំពេញប្រៃវែងស្នាក់នៅភូមិត្រៀពីឃុំថ្មពូនស្រុកកញ្ជ្រៀតខេត្តប្រៃវែងហើយដឹកយាយតាប្រាំបីនាក់ពីភ្នំពេញត្រឡប់ទៅខេត្តប្រៃវែងធ្វើដំណើរពីលេខទៅកាតមកដល់ចំណុចខាងលើស្រាប់តែរថយន្តតូយូតាយារីសពណ៌កណ្ដោប្រមេះ បើកចេញពីផ្លូវច្រកតូចបានបើកទៅបុករថយន្តសំយងចំហៀងខាងស្ដាំបណ្ដាលឲ្យជ្រុលទៅប៉ះរថយន្តស៊ីអូវីពាន់ទឹកប្រាក់ដែលចតនៅក្បែរនោះរលាត់ថ្នាំតិចតួចចាក្រោយកាន់ហេតុអ្នកបើកបរបង្កហ្នឹងគឺទាមទារឲ្យរថយន្តសំយងចេញថ្លៃខូចខាតក៏ប៉ុន្តែអ្នកបើករថយន្តសំយងបានប្រាប់ថាបើករថយន្តបុកគេហើយចាគឺទាមទារឲ្យគេសងទៀតចាបន្តមកទៀតគឺធ្វើការចរចាគ្នាហើយចុងក្រោយគឺយកទៅជួសជុលរៀងខ្លួនតែម្ដងចាលោកអ្ន